Okay, សួស្តីទាំងអស់គ្នាតោះបន្តពីការរងចាំរយៈពេលយ៉ាងយូរមកដែរហើយឡូជីអមបានផុសនៅ file pack ថ្មីមួយទៀតហើយដើម្បីធ្វើការ update បើសិនករណីយើងអត់ update ទេគឺយើងចូល server រួចទេឧទាហរណ៍ជា account នេះខ្ញុំចូលឲ្យមើលសិនអូខេគឺចូលរួចទេណាដោយសារគេដោយសារយើងអត់ទាន់ដាក់ file update ថ្មីណាហើយនេះជាមិនតម្លាក់មកគឺ25នាទីហើយហើយខ្ញុំតបមកពីក្រៅដែរតបមកបើកដែរហើយតាំងពីព្រឹករហូតដល់ពេលស្មាត់ហ្នឹងខ្ញុំអត់ទាន់ដែរបានអត់ទាន់បានលេងទេចឹងតាំងចាប់ផ្ដើមលេងមិញទេណាអូខេឥឡូវយើងធ្វើការ download page របស់អ្នកគ្នាដើម្បីធ្វើការ update តោះនេះអត់ចេញទេអូខេយើងមក website របស់ game ហ្នឹងមកតាំងពីយើងរកពាក្យនេះយើង download វាមកឥឡូវអាពីរនេះយើង download មួយណាក៏បានដែរណានេះវាចាញ់មកហើយអូខេយើងចូលមករក file យើង down មិញក្នុងនេះអាទី5នេះនេះអូខេយើងគ្រាន់តែធ្វើការចាប់ទាញវាដាក់ចូលក្នុងនេះអានេះមកអញ្ចឹងមកទាញប៉ុណ្្នឹងមកចុចយកពាក្យ replaceអីយើងចុចបិទនេះបិទនេះមកនេះធ្លាក់ចោលវិញទៅ refresh 3 4អូខេយើងធ្វើការបើកម្សាទៀតអូខេឥឡូវយើងអាច start ចូលបានហើយដោយសារយើងធ្វើការ update នៅ page វាណាអូខេអ្នកទាំងនេះបើសិនជាករណីអ្នកទាំងនេះធ្វើការมันអាចចូល login ចូលទេអ្នកទាំងនេះត្រូវធ្វើការ update ដូចជាខ្ញុំដើម្បីធ្វើការចូលលេងនៅ server នេះហើយយើងមកមើលមានអីថ្មីសម្រាប់ការ update នេះខ្លះបើតាមខ្ញុំដឹងគឺនេះគឺបានដកវិញហើយគឺថាអាច team chat free chat ណាឥឡូវគឺដកយកទៅវិញបាត់ហើយចឹងអ្នកដែលមានជា point ក៏មិនទិញ chat នឹងលេងបានដែរនិយាយមកទៅគឺជាមិនដកយកវិញហើយអូខេយើងមើលមានអីថ្មីអូខេអត់មានអីថ្មីទេនេះតែសំខាន់គឺយើងមើលនៅនេះវិញនេះសិតនេះមានថ្មីអូខេសិតនេះគឺប្រាប់ប៉ះនៅអានេះមិនដែរទេយើងមើលអីផ្សេងទៀតអូខេ repair item ដែរអូខេអញ្ចឹង GM ធ្វើការ update នេះគឺដកនៅchat item chat នេះ chat ដែលយើងទិញបាន item នេះណាយ៉ាបាត់របស់ខ្ញុំមានតែមួយផងនេះ chat នេះអូខេបន្តពីជា update គឺធ្វើការដក chat នេះយកទៅវិញបាត់ហើយអញ្ចឹងមានន័យថាអ្នកដែលចង់បាន chat នេះឥឡូវគឺបន្តពីការ update នេះហើយគឺដកទៅវិញហើយអញ្ចឹងអ្នកដែលលេងតាមក្រោយគឺអត់មាន chat នឹងប្រើទៀតទេណារៀប item ចូលអស់សិនអឺនេះសិតនេះគឺយើងទៅបើកបានដែរហើយពីខ្ញុំទៅខ្ញុំគ្រាន់តែថាខ្ញុំព្យាយាមបើកវាយកមកទុកទេហើយខ្ញុំក៏មិនលេងតាក់ទងទៅនឹងប៉សិតប៉នឹងដែរយល់ទៅណាហើយខ្ញុំស្ដាយមួយទៀតស្ដាយរឿងនេះអាសាននីអាវុធសាននីនេះអត់អាប់ដេតតលា15កាលពីមុនមកឲ្យខ្ញុំចង់បាននឹងតែឥឡូវវារត់បានទេអឺ item នេះយើងបើកទុកវាចោលសិនក៏ល្អដែរដេសាយគេដេសាយខ្លាចថាថ្ងៃក្រោយវាអត់មានសម្រាប់យើងប្រើប្រាស់ទៀតចឹងណាគឺគាត់ថាបើកយកមកទុកចោលទេសិតចឹងឯងចឹងសរុប item វាទុកមកឃ្លាំងចោលដោយសារវាមាន4 14ប្លោះមាន14អញ្ចឹងវាមិនពេញទេគ្រាន់ថាយើងសរុបរបស់ណាដែលយើងត្រូវប្រើទុកវាមួយឡែកសិនដើម្បីថ្ងៃក្រោយយើងចង់រោយើងមិនចាំបាច់ទេទៅបី GM គាត់អត់ update ក៏ដោយគឺយើងមាន item នឹងសម្រាប់ប្រើដែរណាមិនចាំបាច់ទីខ្វេះហើយយើងក៏ចាំមិនថាយើងមិនប្រកាសថាទីខ្វេះបានរហូតទេគ្រប់ item ទាំងអស់ណាវាមានថ្ងៃដែលគេអត់ឲ្យយើងដែរយើងមើលតែ server ខ្មែរយើងដឹងហើយ server ខ្មែរក៏មិនងាយជាបំពេញតាមចិត្តរបស់ player ដែរអូខេយើងចូលក្រុងកដាលក្រុងទីមកយើងចង់ដឹងមានមនុស្សលេងអត់ណានេះគឺ player ដែលគាត់ចាំមកលេងគឺច្រើនកុសមអញ្ចឹងគឺចាប់ផ្ដើមបើក server ភ្លាមគឺមាន player មកលេងភ្លាមណាហ្នឹងហើយអ្នកទាំងគ្នាបើតាក់ទងនឹងការ update បើសិនជាអ្នកទាំងគ្នាអាប់ចេះ update ទេអូខេអាចឆាតមកសួរខ្ញុំហើយមួយទៀតគឺតាក់ទងទៅនឹង link update ខ្ញុំនឹងតម្លាក់ខាងក្រោមវីដេអូនេះហ្នឹងហើយអរគុណបាយបាយ